ខ្ញុំផ្អើខ្លាំងទីបំផុតមេយោធាមីយ៉ាន់ម៉ាបានប្រកាសនឹងដោះលែងពលរដ្ឋប្រមាណជា5000 600នាក់ឲ្យនៅក្រៅឃុំបងប្អូនជាទីគោរពរាប់អាននេះជាលទ្ធផលជួបបន្តបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាអញ្ជើញទៅទស្សនកិច្ចនៅក្នុងប្រទេសមីយ៉ាន់ម៉ានៅក្នុងនោះផងដែរឥឡូវនេះជាលទ្ធផលទទួលបានជាបន្តបន្ទាប់ពលរដ្ឋមីយ៉ាន់ម៉ាជាច្រើន ត្រូវបានដោះលែងឲ្យមានសេរីភាពវិញយ៉ាងណាក៏ដោយចំពោះករណីមេដឹកនាំយោធាលោកមីនុងឡាំងលោកក៏នៅតែមានសោកទីថ្ងៃនិយមនិងកំពុងតែស្ដារស្ថានភាពយ៉ាងណាឲ្យមកដោយដើមវិញស្របពេលដែលប្រជាជនមីយ៉ាន់ម៉ានៅតែសម្ដែងនឹងការមិនពេញចិត្តនិងមិនព្រមទទួលយកមេដឹកនាំយោធារូបនេះពាក់ព័ន្ធជាមួយនឹងប្រជាពលរដ្ឋមីយ៉ាន់ម៉ា ដែលត្រូវបានយោធាចាប់ខ្លួនយកទៅឃុំនោះឥឡូវនេះចាប់ផ្ដើមមានដំណឹងល្អជាបន្តបន្ទាប់វិញហើយបន្ទាប់ពីទាំងអ្នកកសែតព្រមទាំងអ្នកធ្វើបាតកម្មនិងកោតកម្មក៏ត្រូវបានដោះលែងផងដែរយោធាមីយ៉ាន់ម៉ាកាលពីថ្ងៃច័ន្ទនេះប្រកាសថាខ្លួននឹងដោះលែងមនុស្ស ដែលត្រូវបានចាប់ខ្លួននៅអំឡុងការតការតវ៉ាប្រឆាំងនិងរដ្ឋប្រហារដែលបានចាប់ផ្ដើមតាំងតែពីខែកុម្ភៈដើមឆ្នាំ2021មកម្ល៉េះយោធាមីយ៉ាន់ម៉ាបាននិយាយថាចលនានោះមានគោលបំណងធ្វើឲ្យសាធារណជនជ្រួលយោបល់និងស្រួលចិត្តនិងអនុញ្ញាតឲ្យពួកគេចូលរួមនៅក្នុងកិច្ចការកសាង ប្រទេសជាតិឡើងវិញបើយោងទៅតាមវិຊុសំឡេងប្រជាធិបតេយ្យរបស់ប្រទេសមីយ៉ាន់ម៉ាក៏បានរាយការណ៍ផងដែរថាប្រជាជនមួយចំនួនត្រូវបានដោះលែងខ្លះហើយនៅក្នុងនោះមានអ្នកកាសែត 3នាក់ផងដែរការប្រកាសរបស់មេយោធាមីយ៉ាន់ម៉ាបានធ្វើឡើងបន្ទាប់ពីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅអាស៊ានបានសម្រេចចិត្តមិនអញ្ជើញមេដឹកនាំយោធាគឺលោកឧត្តមសេនីយ៍មីនុងឡាំងមកចូលរួមកិច្ចប្រជុំកម្ពុជារបស់ខ្លួនដែលក្រុងនឹងចាប់ផ្ដើមថ្ងៃទី 26ខែតុលាឆ្នាំ2022ខាងមុខនេះហើយយ៉ាងណាក៏ដោយចំណែកឯលោកឧត្តមសេនីយ៍ក្រោយមកក៏បានបញ្ជាក់យ៉ាងច្បាស់លាស់នៅក្នុងសន្ទរកថាតាមកញ្ចក់ទូរទស្សន៍ថា លោកត្រៀមខ្លួនរួចជាស្រេចដើម្បីបន្តការចរចាជាមួយនឹងការទទួលយកបេសកជនអាស៊ានដែលជាបញ្ហានាំឲ្យមានការប្រឈមមុខដាក់គ្នារវាងបណ្ដាសមាជិកអាស៊ាននិងរបបយោធាជាដើមដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like